ៅថ្ងៃទី17ខែមេសាឆ្នាំ1975កងទ័ពខ្មែរក្រហមបានវាយដណ្ដើមកាន់កាប់ទីក្រុងភ្នំពេញហើយរាល់អំណាចទាំងអស់ត្រូវធ្លាក់ក្នុងដៃពួកខ្មែរក្រហមដែលមានស្លុតសជាមេដឹកនាំក៏ប៉ុន្តែទោះជាក្រោយពីទទួលបានជោគជ័យហើយក៏ដោយក៏ស្លុតសនៅតែបន្តលាក់កំបាំងអត្តសញ្ញាណរបស់ខ្លួនដដែលនៅថ្ងៃទី23ខែមេសាឆ្នាំ1975ពលគឺមួយសប្តាហ៍ក្រោយពីកងទ័ពខ្មែរក្រហមដណ្ដើមកាន់កាប់ទីក្រុងភ្នំពេញទើបស្លុតសធ្វើដំណើរចូលមកភ្នំពេញនៅពេលនោះប្រជាជនត្រូវបានគេជំនះចេញពីភ្នំពេញអស់ទៅហើយស្លុតសចូលមកទីក្រុងភ្នំពេញដោយស្ងាត់ស្ងៀមគ្មានពិធីអបអរសាទរអ្វីទាំងអស់នៅថ្ងៃទី14ខែមេសាឆ្នាំ1976ពលពតបានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យពីមុនមកមិនដែលមានអ្នកណាឮពីឈ្មោះពលពតនេះទេស្លុតសធ្លាប់ប្រើឈ្មោះពលកាលពីអំឡុងទសវត្សរ៍ឆ្នាំ50ក៏ប៉ុន្តែឈ្មោះពតនេះគេមិនដែលឮទេពីដំបូងមានមនុស្សតិចតួចបំផុតដែលដឹងថាពលពតគឺជាស្លុតសយោងតាមលោក David Chandler មានអតីតនិស្សិតមួយចំនួនដែលធ្លាប់រៀននៅប្រទេសបារាំងនាំគ្នាគិតស្មានថាពលពតគឺរដ្ឋសមឿនដោយសារតែគេមើលឃើញថាការពីពេលរៀននៅប្រទេសបារាំងគឺរដ្ឋសមឿនដែលជាអ្នកផ្ដើមគំនិតបង្កើតនិងចេញមកចេញមាត់ដឹកនាំក្រុមនិស្សិតកុម្មុយនីស្តព្រមទាំងជាអ្នកបោបាច់បញ្ចេញគំនិតទស្សនៈក្នុងការប្រជុំនានាម្យ៉ាងទៀតនៅពេលឡើងកាន់អំណាចពលពតតាមតែបានខ្លែងប្រវត្តិរបស់ខ្លួនទៀតផងដើម្បីលាក់កំបាំងកុំឲ្យគេដឹងថាខ្លួនជាស្លុតសនៅទីក្រុងប៉ារីជួនប្រសិទ្ធដែលក្រោយមកបានក្លាយទៅជាឯកអគ្គរដ្ឋទូតកម្ពុជាប្រជាធិបតេយ្យប្រចាំអង្គការសហប្រជាជាតិបានប្រាប់គេប្រាប់ឯងថាពលពតកើតនៅជាដែនខ្មែរវៀតណាមបានចូលរួមក្នុងចលនាតស៊ូប្រឆាំងជប៉ុនហើយក្រោយមកទៅធ្វើការជាកម្មករចំការកៅស៊ូនៅស្រុកមេមត់ខេត្តកំពង់ចាមចំណែកនៅឆ្នាំ1977ឯកអគ្គរដ្ឋទូតខ្មែរក្រហមមួយរូបទៀតប្រចាំទីក្រុងប៉េកាំងបានអះអាងថាសមមិត្តពលពតបានប្រើឈ្មោះនេះតាំងពីដើមមកគឺជាឈ្មោះពិតមិនមែនជាឈ្មោះបដិវត្តនោះទេចំណែកឯស្លុតសវិញបានស្លាប់ក្នុងសង្គ្រាមបាត់ទៅហើយនៅក្នុងអំឡុងពេលនោះសូម្បីតែបងប្អូនសាច់ញាតិរបស់ស្លុតសក៏មិនបានដឹងដែរថាពលពតគឺជាស្លុតសចាប់តាំងពីពេលដែលស្លុតសរត់ចេញពីទីក្រុងភ្នំពេញទៅពួននៅក្នុងព្រៃនៅឆ្នាំ1963ស្លុតសមិនដែលផ្ដល់ដំណឹងដល់ក្រុមគូសានោះទេនៅពេលមកដល់ក្រុងភ្នំពេញនៅខែមេសាឆ្នាំ1975ក៏ស្លុតសមិនរវីរវល់ស៊ូនាំរកបងដែលធ្លាប់តែចិញ្ចឹមបីបាច់នៅម្ដងម្ដងខ្លួនឯបានរៀនសូត្រនោះដែរពលពតបានពន្យល់ពីមូលហេតុដែលគាត់មិនបានរវីរវល់ជាមួយនឹងបងប្អូនសាច់ញាតិបែបនេះថាខ្ញុំនឹងប្រាប់បងប្អូនទាំងអស់ដើម្បីកុំឲ្យគេរវល់នឹងខ្ញុំហើយអ្នកខ្លះយល់ថាខ្ញុំមិនគិតបងប្អូនពីដើមខ្ញុំមានទូកមានពីរមានស្អីទៅទូកមានពីរទៀតពីមួយពលពតមិនត្រឹមតែលាក់បាំងអត្តសញ្ញាណពិតរបស់ខ្លួនដែលជាមេដឹកនាំប៉ុណ្ណោះទេសូម្បីតែអត្តសញ្ញាណរបស់បកកុម្មុយនីស្តកម្ពុជាក៏ត្រូវបានលាក់បាំងមិនឲ្យគេដឹងដែរពួកខ្មែរក្រហមមិនដែលបញ្ចេញឲ្យគេដឹងទេថាបកកុម្មុយនីស្តកម្ពុជាគឺជាបកកាន់អំណាចផ្ទុយទៅវិញពួកខ្មែរក្រហមបានប្រើឈ្មោះអង្គការបដិវត្តន៍ជំនួសឲ្យបកកុម្មុយនីស្តកម្ពុជាក្រោយមកអង្គការបដិវត្តន៍ត្រូវបានគេហៅដោយខ្លីថាអង្គការប្រជាជនកម្ពុជាឬពួកខ្មែរក្រហមប្រើពាក្យថាអង្គការនេះស្ទើរតែរៀងរាល់ថ្ងៃរហូតដល់សំត្រជាក៏ប៉ុន្តែមិនមានអ្នកណាម្នាក់ដឹងទេថាតើអង្គការនេះជាអ្វីតាមការពិតទៅការប្រើឈ្មោះសង្កាត់ឬឈ្មោះបដិវត្តន៍គឺជាទម្លាប់ដែលពួកមេដឹកនាំកុម្មុយនីស្តតែងតែធ្វើតតគ្នាមកទាំងនៅក្នុងប្រទេសកម្ពុជានិងនៅប្រទេសផ្សេងផ្សេងទៀតដូចជាស្តាលីនឬក៏ហ៊ូជីមិញជាដើមសុទ្ធសឹងតែជាឈ្មោះបដិវត្តន៍នៅកម្ពុជាក្រៅពីពលពតមេដឹកនាំខ្មែរក្រហមផ្សេងផ្សេងទៀតក៏បានប្រើឈ្មោះបដិវត្តន៍ដែរដូចជានួនជាមានឈ្មោះដើមថាលងមិនរួតអៀងសេរីបានប្រើឈ្មោះបដិវត្តន៍ថាមិត្តវ៉ាន់ខីសំផនប្រើឈ្មោះថាមិត្តហែមសុនសេនហៅមិត្តខៀវឈិតជឿនហៅតមុកលាក់នឹងលាក់ពួកមេដឹកនាំខ្មែរក្រហមមានជំនឿថាការលាក់ការសម្ងាត់គឺជាគន្លឹះដើម្បីឲ្យបដិវត្តន៍របស់ពួកគេទទួលបានជោគជ័យបើគេពិនិត្យមើលទៅលើរបៀបដឹកនាំរបស់ខ្មែរក្រហមគេអាចមើលឃើញថាមូលហេតុចម្បងដែលនាំឲ្យមេដឹកនាំខ្មែរក្រហមចូលចិត្តលាក់ការសម្ងាត់គឺមកពីការមិនទុកចិត្តគ្នាការសង្ស័យគ្នាទៅវិញទៅមកនេះហើយដែលបានដាល់ឲ្យមានការកាប់សម្លាប់គ្នាឯងសូម្បីតែនៅក្នុងជួរថ្នាក់ដឹកនាំខ្មែរក្រហមដោយសារតែពលពតចូលចិត្តរស់នៅក្នុងភាពអាត់កំបាំង
មានឯកសារតិចតួចណាស់ដែលសរសេរអំពីជីវិតរបស់ប៉ុលពតនៅក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងសិភៅដែលមានចំណងជើងថាបងទី1ប៉ុលពតលោក David Chandler បានសរសេរថានៅក្នុងចន្លោះពេលដែលខ្មែរក្រហមកាន់អំណាចពីឆ្នាំ1975ដល់ឆ្នាំ1979ប៉ុលពតរស់នៅដែលមានការការពារយ៉ាងតឹងតែងពីសំណាក់កងទ័ពខ្មែរក្រហមប៉ុលពតកម្របង្ហាញមុខនៅទីសាធារណៈណាស់ទីលំនៅរបស់ប៉ុលពតទៀតសោតក៏តែងតែផ្លាស់ប្ដូរជារឿយៗក៏ប៉ុន្តែជាទូទៅប៉ុលពតស្នាក់នៅក្នុងភូមិគ្រឹះមួយនៅក្បែរវិមានអៃក្រិចក្នុងក្រុងភ្នំពេញនៅក្នុងភូមិគ្រឹះនោះមានទឹកមានចរន្តអគ្គិសនីប្រើប្រាស់និងមានអ្នកបម្រើដូចជាអ្នកយាមអ្នកបើកឡាននិងអ្នកឡាំស្លជាដើមប៉ុលពតដែលតែងតែអួតអាងថាខ្លួនជាអ្នកស្អប់ខ្ពើមអាណាចក្រភូមិហើយជាអ្នកមានទស្សនៈសមភាពនិយមរហូតដល់បណ្ដេញប្រជាជននៅតាមទីក្រុងទាំងអស់ឲ្យទៅរស់នៅតាមទីជនបទក៏ប៉ុន្តែខ្លួនឯងបែរជារស់នៅទីក្រុងភ្នំពេញមានអ្នកបម្រើឆ្វេងស្ដាំតាមរបៀបជាអភិជនទៅវិញឈឹមសមោកដែលធ្លាប់ធ្វើជានាយកខុទ្ទកាល័យរបស់ប៉ុលពតហើយក្រោយមកត្រូវបានចាប់ឃុំនៅគុកទួលស្លែងបានឲ្យដឹងថាអ្នកបម្រើនៅក្នុងភូមិគ្រឹះរបស់ប៉ុលពតភាគច្រើនគឺជាជនជាតិភាគតិចនេះប្រហែលជាមកពីប៉ុលពតមានទំនុកចិត្តលើជនជាតិភាគតិចនៅពេលដែលគាត់បានទៅរស់នៅក្នុងព្រៃក្នុងខេត្តរតនគិរីកាលពីចុងទសវត្សរ៍ឆ្នាំ60ឈឹមសមោកក៏បានឲ្យដឹងដែរថាប៉ុលពតជាមនុស្សឈឺច្រើនជាពិសេសគឺគ្រុនចាញ់នឹងជំងឺរាករូសនៅថ្ងៃទី27ខែកញ្ញាឆ្នាំ1976ប៉ុលពតឈឺធ្ងន់រហូតដល់លាលែងចេញពីតំណែងជានាយករដ្ឋមន្ត្រីនួនជាដែលជាអនុលេខាបកនិងជាប្រធានសភាជាតិបានឡើងមកកាន់តំណែងជានាយករដ្ឋមន្ត្រីជំនួសប៉ុលពតក៏ប៉ុន្តែ3សប្តាហ៍ក្រោយមកប៉ុលពតបានវិលត្រឡប់មកកាន់តំណែងជានាយករដ្ឋមន្ត្រីវិញដោយចេះតែមានបញ្ហាសុខភាពញឹកញាប់ពេកប៉ុលពតថែមទាំងបានសង្ស័យថាមានគេលួចដាក់ថ្នាំបំពុលនៅក្នុងម្ហូបអាហារទៀតផងតាមការពិតទៅប៉ុលពតរស់នៅក្នុងការភ័យខ្លាចជាអចិន្ត្រៃយ៍ថាមានគេចង់លបធ្វើគៀនការរស់នៅក្នុងការសង្ស័យនិងការភ័យខ្លាចជាប្រចាំបែបនេះបានជំរុញឲ្យប៉ុលពតសម្លាប់រហូតដល់មិត្តភ័ក្តិដ៏ជិតស្និទ្ធធ្លាប់រួមសុខរួមទុក្ខជាមួយគ្នាកាលពីនៅតស៊ូក្នុងព្រៃការចាប់ខ្លួនមេដឹកនាំជាន់ខ្ពស់របស់បកបានចាប់បានធ្វើឡើងនៅអំឡុងខែកញ្ញាឆ្នាំ1976នៅថ្ងៃទី20កញ្ញាប៉ុលពតបានបញ្ជាគេចាប់ខ្លួននៃសារ៉ាន់ហៅយ៉ាលេខាបកប្រចាំភូមិភាគឥសានយកទៅដាក់ឃុំនៅគុកទួនស្លែងដែលចោទថាជាភ្នាក់ងារយួនមានបំណងផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យការចាប់ខ្លួនបែបនោះក៏ចេះតែកើតមានជាបន្តបន្ទាប់ជាពិសេសលើមន្ត្រីខ្មែរក្រហមណាដែលមានប្រភពចេញពីបកប្រជាជនបដិវត្តខ្មែរដែលពួកប៉ុលពតតែងតែចាត់ទុកថាជាអ្នកធ្វើការឲ្យពួកកុម្មុយនីស្តវៀតណាមនៅចុងឆ្នាំ1978ប៉ុលពតដែលជាមេដឹកនាំដ៏អាថ៌កំបាំងនោះបានចាប់ដើមបញ្ចេញមុខមាត់ជាសាធារណៈច្រើនជាងមុនជាពិសេសនៅពាក់កណ្តាលខែធ្នូឆ្នាំ1978ប្រមាណ3សប្តាហ៍មុនពេលរបបកម្ពុជាប្រជាធិបតេយ្យដួលរលំប៉ុលពតបានអនុញ្ញាតឲ្យអ្នកកាសែតអាមេរិក2រូបគឺលោកស្រីអេលីសាបេតបេកឺនិងលោករីឆាដដិតមែនចូលជួបសម្ភាសន៍នៅក្នុងទីក្រុងភ្នំពេញនោះគឺជាលើកដំបូងបំផុតដែលប៉ុលពតយកព្រមផ្តល់បទសម្ភាសន៍ឲ្យអ្នកកាសែតមកពីប្រទេសមិនមែនកុម្មុយនីស្តការដែលប៉ុលពតយកព្រមជួបជាមួយអ្នកកាសែតអាមេរិកបែបនោះបង្ហាញថាគាត់ទំនោរជាកំពុងតែអស់សង្ឃឹមថានឹងអាចយកឈ្នះលើកងទ័ពវៀតណាមដែលកំពុងតែវាយលុកលើកងទ័ពកម្ពុជាប្រជាធិបតេយ្យហើយថែមទាំងបានដណ្ដើមកាន់កាប់ទឹកដីកម្ពុជាមួយផ្នែកផងប៉ុលពតទំនោរជាសង្ឃឹមថាគាត់នឹងអាចប្រើប្រព័ន្ធផ្សព្វផ្សាយអាមេរិកដើម្បីស្វែងរកជំនួយផ្នែកយោធាពីអាមេរិកមកទប់ទល់នឹងកងទ័ពវៀតណាមក៏ប៉ុន្តែនៅពេលនោះវាយឺតពេលណាស់ទៅហើយពួកខ្មែរក្រហមមិនអាចទប់ស្កាត់ការវាយលុកពីសំណាក់កងទ័ពវៀតណាមបាននោះទេនៅថ្ងៃទី7ខែមករាឆ្នាំ1979ប្រមាណជាម៉ោង9ព្រឹកមុនពេលដែលកងទ័ពវៀតណាមវាយលុកចូលដល់ទីក្រុងភ្នំពេញប៉ុលពតបានចាក់ចេញពីទីក្រុងភ្នំពេញតាមឧធមពីកញ្ចក់ឆ្ពោះទៅកាន់ប្រទេសថៃរបបកម្ពុជាប្រជាធិបតេយ្យក៏បានដួលរលំជាស្ថាពរ